ពេលមិនដានិយមតាមដានស្ដាប់ប្រមីនីឆាណែលនិងផ្សេងៗតាមបណ្ដាសង្គមយូធូបទាំងអស់គ្នាតែនេះជាមាតសូមជូនព័ត៌មានថ្មីមួយក្រុមចំណងជើងថាចេកាជួបរឿងចម្លែកតាក់ទងជាមួយនឹងផ្លូវងងឹតបងប្អូនជាទីគោរពរាប់អានបើចេកាដែលជាអ្នកលក់លេតាមអនឡាញដល់ល្បីមួយរូបបានទៅពេលថ្មីៗនេះស្រាប់តែបើមានគេមកគប់កំប៉ុងជើងធូបព្រមទាំងយកកសែងបើមានជាប់បើអីៗយកមកបើដាក់នៅលើប្រភពរបស់ចេកា ដែលធ្វើឲ្យបើបុគ្គលិកហាងនឹងចែកការមានការព្រួយបារម្ភយ៉ាងខ្លាំងពីព្រោះថានេះគឺជាការធ្វើបើកិច្ចការងារផ្លូវងងឹតមួយដើម្បីបន្សាបបើនឹងបើលុបនៅជំនឿរបស់បងប្អូនប្រជាពលរដ្ឋទៅលើចែកការហើយអាចនឹងមានបញ្ហាមួយផ្សេងទៀតយើងនឹងហើយពាក់ព័ន្ធជាមួយនឹងផ្លូវងងឹតបើអាគុំសមអាយុបងប្អូនប្រជាពលរដ្ឋខ្មែរជាច្រើនបើក៏មានការជួយចាក់ទៅលើរឿងនឹងដែរ បាទដូច្នេះកុំឲ្យប្រិយមិត្តរបស់យើងរងចាំយូរសូមមេត្តាជួយ Subscribe និង Like កាលពីព្រឹកថ្ងៃទី 5 ខែកក្កដាឆ្នាំ 2020 ទើបតែកន្លងផុតទៅប្រមាណថ្ងៃនេះចេកាបានសម្រាលកូនបាទបានយ៉ាងជោគជ័យកូនស្រីចេកាមានមុខមាត់គួរឲ្យស្រឡាញ់ឈួតណាស់ថែមទាំងមានឈ្មោះបាទដល់ពីរស់ទៀតគឺបាននុតចាន់ម៉ូបានីតា មានទម្ងន់រហូតដល់3.5 គីឡូក្រាមរីឯមន្ទីរពេទ្យបាទសម្រាប់ព្យាបាលនិងសម្ភោនបាទអរិនដាតែចេកាបាទមិនបានកើតជាធម្មជាតិឡើយក្រោយពីទទួលបានកូនស្រីនេះភ្លាមចេកានិងស្វាមីតែងតែបង្ហាញអារម្មណ៍ភាពកក់ក្តៅនិងសប្បាយរីករាយបាទខុសពីសពដងមើលទៅបាទអ្នកទាំងពីរពិតជាពេញចិត្តនឹងគ្នាខ្លាំងណាស់នៅសមាជិកថ្មីគួរឲ្យខ្នកខ្នាញ់ម្នាក់នេះ ហើយមានសារជាច្រើននៅលើបណ្ដាញទំនាក់ទំនងសង្គមត្រូវបានបានអ្នកគ្រប់គ្រងមូលិកាធ្វើការផ្ញើទៅចូលរួមអបអរសាទរបានងារជាបន្តបន្ទាប់ស្របពេលដែលស្វាមីរបស់នាងបានលោកនុនបានបង្ហាញកាយវិការស្រឡាញ់នាងថ្នាក់ថ្នមបាទភរិយានិងកូនស្រីយ៉ាងខ្លាំងដែលនេះអាចបញ្ជាក់សអឲ្យឃើញថាបាទក្រោយពីទទួលបានបាទកាដូកូនស្រីម្នាក់ដល់គួរឲ្យស្រឡាញ់ បាទគឺកូនស្រីបណ្ដោចិត្តនោះបាទចំពោះចំណងស្នេហ៍មួយគូនេះក៏កាន់តែមានភាពរឹងមាំបាទថែមទៀតផងមិនបាទខ្វល់ខ្វាយអំពីរឿងអតីតកាលដែលកន្លងហួសទៅដែលធ្លាប់ជួបជួសភ្លៀងនៅពេលកន្លងទៅឡើយ យ៉ាងណាមិញកាលពីពេលថ្មីថ្មីនេះពិតជាមានការផ្ញើផ្អើលយ៉ាងខ្លាំងក្រោយពីចេកាបានបង្ហោះបាទសារមួយ ជាមួយនឹងបងប្អូនជួយគិតបន្តិចតានេះគឺជាអំពើអ្វីបាទម្សិលមិញនឹងមានបរិមាណអ្នកបានបាទមកបោកកំប៉ុងជើងធូបបែកហើយបាទស្អែកឡើងមានយកក្រមាបាទប្រឡាក់បាទឈាមមកដាក់ជំនួសវិញហើយក៏បានដុតបាទក្រមាឲ្យលឿនមិនឲ្យបាទសាបបាទ มันល្អនោះឲ្យសាបសូនទៅពីព្រោះថាខ្ញុំមិនដែលបើមានសត្រូវជាមួយនឹងអ្នកណាទេក៏ឆ្ងល់ពីព្រោះថាមិនដែលបើជួបរឿងអញ្ចឹងបើមានបងប្អូនណាដឹងអំពីរឿងអបិយជំនឿនេះជួយខមមិនប្រាប់ផង បាទនេះគឺជាហេតុការណ៍ថ្មីផ្សេងមួយទៀតហើយដែលកើតឡើងសម្រាប់នៅមុខហាងចេកាដែលគេស្គាល់ថាជាហាងបាទលក់ផលិតផលដល់ល្បីមួយរូបបាទដូច្នេះព័ត៌មាននេះមានប៉ុណ្ណឹងដើម្បីទទួលបាននៅព័ត៌មានថ្មីៗបន្ថែមទៀតសូមSubscribe និងLike ខ្ញុំបាទសូមអរគុណនិងសូមគោរពលា